កម្មកររោងចក្រកាត់ដេរសម្លៀកបំពាក់មួយស្ថិតក្នុងខណ្ឌមានជ័យរាជធានីភ្នំពេញបាននាំគ្នាតបថាទាមទារឲ្យថៅកែរោងចក្របើកប្រាក់អតីតភាពការងារឲ្យពួកគេទៅតាមច្បាប់កំណត់ឬទៅតាមសេចក្តីជូនដំណឹងរបស់ក្រសួងការងារកាលពីពេលកន្លងមកនេះកម្មករប្រមាណ50នាក់នៅរោងចក្រកាត់ដេរសម្លៀកបំពាក់ហឹងជីងស្ថិតក្នុងភូមិរុស្សីសង្កាត់ស្ទឹងមានជ័យបាននាំគ្នាឈរតវ៉ានៅខាងមុខរោងចក្រនៅព្រឹកនេះដើម្បីទាមទារទៅថៅកែបើកប្រាក់អតីតភាពការងាររបស់ពួកគេរយៈពេល6ខែម្ដងកម្មករបានអះអាងថាមកទល់ខែសីហាទៅហើយថៅកែរោងចក្រនេះមិនបានដោះស្រាយបញ្ហាប្រាក់អតីតភាពការងារជូនពួកគាត់ទាំងប្រាក់អតីតភាពការងារមុនឆ្នាំ2019និងនៅក្នុងឆ្នាំ2019នេះនៅឡើយទេរោងចក្រហឹងជីងមានកម្មករជាង100នាក់កំពុងបម្រើការងារដោយភាគច្រើនជាកម្មករប្រើកិច្ចសន្យារយៈពេលខ្លីនឹងមានកម្មករមួយចំនួនប្រើកិច្ចសន្យារយៈពេលវែងមិនកំណត់ទោះជាយ៉ាងណាក៏ដោយកាលពីពេលកន្លងទៅលោកហ៊ុនសែនធ្លាប់អះអាងថាការទាមទារឲ្យថៅកែបើកប្រាក់អតីតភាពការងារទាំងអស់តែម្ដងនោះនឹងមិនអាចធ្វើទៅរួចឡើយហើយបើរោងចក្រធ្វើបែបនេះមែនថៅកែនឹងដួលរលំឬខ្សែធនតែម្ដងប៉ុន្តែក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកាលពីឆ្នាំមុនបានសម្រេចផ្លាស់ប្ដូរនីតិវិធីអនុវត្តការទូទាត់ប្រាក់អតីតភាពការងារជូនកម្មករនិយោជិតក្នុងវិស័យវាយនភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងពីការបើកសរុបនៅពេលបញ្ចប់ការងាររបស់កម្មករមកបើកជាទៀងទាត់ក្នុងមួយឆ្នាំពីរដងវិញក្រសួងការងារអះអាងថាការសម្រេចនេះនឹងត្រូវអនុវត្តជាដំណាក់កាលទាំងប្រាក់អតីតភាពការងារថ្មីនិងប្រាក់អតីតភាពការងារមុនឆ្នាំ2019ដោយចាប់ពីខែមិថុនាឆ្នាំ2019មកក្រោយមកក្រសួងមួយនេះក៏បានចេញសេចក្តីណែនាំជាថ្មីទៀតដល់ម្ចាស់សហគ្រាសគ្រឹះស្ថានដែលពាក់ព័ន្ធវិស័យវាយនភ័ណ្ឌកាត់ដេរសម្លៀកបំពាក់និងស្បែកជើងថាត្រូវអនុវត្តការបើកប្រាក់អតីតភាពការងារជូនកម្មករនិយោជិតតាមគោលការណ៍ថ្មីឲ្យខាងតែបានលើសពីនេះក្រសួងថែមទាំងបានព្រមមានចាត់វិធានការតាមច្បាប់ចំពោះរោងចក្រសហគ្រាសទាំងឡាយណាដែលមិនបានអនុវត្តតាមសេចក្តីណែនាំរបស់ខ្លួន